ស្ការចំពោះប្រតនត្រៃសូមថ្វាយបង្គំធេរានធេរៈគ្រប់អង្គចំពោះពុញ្ញាញោមពុទ្ធបរិស័ទទាំងអស់គ្នាឯនឹងខ្ញុំគណៈធម្មភាពនឹងបានមានឱកាសជារួមជាគំនិតយោបល់ជាធម្មទានខ្លះៗឲ្យមានពេលទៅនេះមិនមែនយូរទេមិនតែវាជា10-20 នាទីប៉ុណ្ណឹងដោយសារយើងម្នាក់ម្នាក់គ្រប់គ្នាទាំងអ្នកមានទាំងអ្នកក្រទាំងអ្នកតូចទាំងអ្នកធំទាំងក្មេងទាំងចាស់នឹងសុទ្ធតែមានបញ្ហារៀងរៀងខ្លួនមានអនាថាមិនមានទេទោះជាបួសឬក៏នៅជាជនសាមញ្ញនឹងក៏សុទ្ធតែមានបញ្ហារៀងរៀងខ្លួនចឹងជីវិតនោះវាជាធម្មតាវាតែងតែជួបរឿងអញ្ចឹងអាហ្នឹងវាដំណើរធម្មជាតិទោះជាត្រាស់ជាពុទ្ធហើយក៏នៅតែមានរឿងត្រូវដោះស្រាយទៅនៅអាមេរិកទៅនៅអូស្ត្រាលីនៅតែមានរឿងដែលត្រូវដោះស្រាយមានបញ្ហាជីវិតនោះខ្ញុំកណាធម្មភាពទៅអាមេរិកទៅអូស្ត្រាលីទៅបានដឹងថាអ្នកនងក៏មានបញ្ហាដូចគប់តែគ្នាហ្នឹងវាមិនដូចរឿងទេវាមានរឿងទៅដោះស្រាយមានរឿងបញ្ហាស្មុគស្មាញកើតទុកទូមនុស្សបែកបាក់ព្រាត់ប្រាស់ឆ្លោះប្រកែកគ្នាមានវិបត្តិផ្លូវចិត្តហ្នឹងនៅអាមេរិកហ្នឹងវាមានវិបត្តិទេទៅពេទ្យទៅពេទ្យឲ្យអាថ្នាំគេហៅនៅស្រុកនោះគេហៅ happy pill ថ្នាំធ្វើឲ្យសប្បាយអាហ្នឹងវាមិនសប្បាយអីរហូតវាសប្បាយមួយផ្លែទៅគឺតាំងមានបញ្ហាតែចឹងជីវិតរបស់យើងហ្នឹងវាមានរឿងអញ្ចឹងគប់គ្នាហើយបើឧទាហរណ៍มันបានអប់រំចិត្តធំទៅទេបញ្ហាហ្នឹងវាកទៅវាកើតទៅជាជំងឺផ្លូវចិត្តមួម៉ៅច្រើនឆេវឆាវច្រើនស្មុគស្មាញច្រើនអស់សង្ឃឹមគេងមិនលក់ពិបាកចិត្តជាប្រចាំអញ្ចឹងទៅក៏មានណាដល់ពេលយើងសំសៅមងក្នុងចិត្តនឹងរឿយរឿយទៅវានាំឲ្យមានបញ្ហាចាំបើនិយាយពីរឿងសេចក្តីទុក្ខផ្លូវកាយអានឹងគ្មានអ្នកណាជីវួយទេយើងគប់គ្នាសតែមានបញ្ហាទាំងអ្នកទូចអ្នកធំអ្នកបួសអ្នកមិនបួសក៏ដោយសតែមានបញ្ហាអានឹងបើមានបញ្ហាវាអាចមានទំនាក់ទំនងជាមួយនឹងផ្លូវចិត្តដែរឧទាហរណ៍ថាបើឈឺច្រើនទៅវាធ្វើឲ្យយើងបើឈឺក្បះឈឺពោះវានេះធ្វើឲ្យយើងឆាប់ឆេវឆាវគិតច្រើននាំឲ្យឈឺក្បះឈឺពោះវាវាវល់វល់គ្នាណាអញ្ចឹងបើមានជំងឺព្យាបាលប៉ុណ្ណឹងកុំឲ្យ
slot ពេកស្លុតពេកឲ្យជំងឺនឹងវាមានកម្លាំងវាធ្វើឲ្យឆាប់ងាយរងគ្រោះនឹងជំងឺផ្សេងឬអាចជំងឺនឹងវាមានកម្លាំងខ្លាំងធ្វើឲ្យរាងកាយយើងរត់តែទ្រុឌទ្រោមចឹងជាការចាំបាច់ត្រូវតែមានស្មារតីមួយថាបើឈឺព្យាបាលតាគុំកូនណាឈឺអីតិចតួចភ័យស្លន់ស្លោអញងាប់ឲ្យមើលទៅមិនរស់ទេអាហ្នឹងឈឺកាយផងបូកទាំងឈឺចិត្តផងអាហ្នឹងធ្វើឲ្យជំងឺនឹងមានកម្លាំងខ្លាំងគ្រប់សង្កត់លើផ្លូវចិត្តយើងផ្លូវកាយយើងចាស់ទ្រុឌទ្រោមហើយជំងឺនឹងអាចវាយលុកធ្វើឲ្យយើងស្លុតចិត្តហើយអាយុខ្លីបណ្ដោយអញ្ចឹងអានឹងឈឺកាយផងឈឺចិត្តផងឆាប់អានឹងព្រះអង្គសម្ដែងជាមួយព្រាហ្មណ៍ម្នាក់នោះថាបើឈឺកាយក៏ឈឺចុះកុំឲ្យតែឈឺចិត្តបើក្នុងជីវិតនោះវាមានបញ្ហាច្រើនណាបញ្ហារឿងទ្រព្យសម្បត្តិនោះក៏វាជាបន្ទុកមួយចាំជីវិតនឹងម្នាក់ផឹងដើម្បីរស់នឹងប៉ុន្តែដល់ពេលខ្លះយើងប្រឹងចង់បានទ្រព្យខាងក្រៅទៅវាភ្លេចគិតអំពីស្ថានភាពផ្លូវចិត្តខាងក្នុងរហូតដល់ពេលភ័យព្រួយបារម្ភគិតច្រើនពេកដល់ទៅពេលមានទ្រព្យហើយនឹងវាលែងសុបាយទៅវិញវាបាត់អាសុបាយនឹងទៅណាអស់រលីងខ្ញុំគណនាថាវាធ្លាប់ជួបញោមនឹងដោយសារវាទម្លាប់អាភ័យនឹងយូរទៅដល់ទៅពេលបានមកក៏វាលែងរអាកន្លែងសុបាយនឹងទ្រព្យនឹងរលែងបានទៅវវល់វល់វល់បក់ច្រើនពេកអាផ្លូវចិត្តនឹងវាដូចថាយើងអត់មានប្រដាប់ការពីយើងអត់មានអង់ទីវ៉ៃរសមេរោគវាចេះតែចូលបើក្នុងកុំព្យូទ័រវិញបើយើងអត់មានអង់ទីវ៉ៃរសការពីមេរោគដោតផ្លាស់ទៅដោនឡូតអីពីអ៊ីនធឺណិតមកវាចូលក្នុងកុំព្យូទ័រយើងខូចឯកសារយ៉ាងណាយើងស្មុកយើងស្មាញយើងព្រួយហួសហេតុពេកយើងស្ពាយរឿងសំពីងសំពងមកច្រើនពេកទៅក្នុងស្ទូព័ត៌មានក្នុងគូក្បាលយើងនោះវាពោពេញទៅដោយសៅមងបើនិយាយពីសត្វសម្រាមដល់ចុងគូក្បាលយើងនោះវាកន្លែងផ្ទុកសម្រាមទៅវិញអត់ស្អាមានពេលសម្រាប់ផ្ដល់ឱកាសឲ្យភាពរស់រាយស្រស់ស្រាយទឹកចិត្តត្រជាក់ទឹកចិត្តល្អសេចក្ដីស្រឡាញ់ការរាប់អានភាពនឹងនោទៅតាមផ្លូវចិត្តហ្នឹងវាល្វល់ព្រួយវាយកអស់ហើយបើនិយាយពី space នៅក្នុង computerឬក៏ថា storage hard disk ក្នុង computer នឹងវាសិតតែព័ត៌មានមិនល្អវាសិតតែ virus អញ្ចឹងវាចង្អៀតណាវាអត់មានឱកាសសម្រាប់ឲ្យ
ព័ត៌មានល្អល្អក្នុងចិត្តរបស់យើងនោះវាចង្អៀតដោយអកុសលទាំងអស់នឹងតូចចិត្តទៅអន់ចិត្តទៅចំណែនគេទៅគុំគេទៅមួម៉ៅទៅរវល់រវាយទៅស្ដាយទៅភ័យទៅព្រួយទៅប្រមូលទៅវាចង្អៀតខួរក្បាលអស់ហើយបើអត់សូវមាន space សម្រាប់ដាក់រឿងល្អល្អការចេះជួយសង្គ្រោះធ្វើទានទៅការផ្ដល់សេចក្តីស្រឡាញ់ឲ្យអ្នកដទៃឲ្យខ្លួនឯងវាអត់សូវមានពេលសម្រាប់ដាក់ចូលនៅរឿងល្អល្អហ្នឹងអញ្ចឹងបានបើក្នុងកុំព្យូទ័រគេបើ flash ហ្នឹងវាមានមេរោគគេ format ចោលឬក៏គេព័ត៌មានវាញ៉ៃញ៉ៃច្រើនពេកគេ delete information ចោលចេញពី flash ហ្នឹងទៅ hard disk ហ្នឹងទៅឬក៏បើយើងថតរូបថតយើងថតច្រើនណា smartphone ចថត10 20រូបថតបន្តពេលយើងមករើសយើងរើសយក1 2រូបថតសម្រាប់ទុកអាផ្សេងផ្សេងទៀតយើងលុបចោលអញ្ចឹងទៅអពកគូក្បាលយើងហ្នឹងភិកច្រើនវាវា store ទុកហើយវាមិនព្រម delete អារឿងអត់បានការនឹងចេញពាកសម្ដីគេឌឺគេដងជួងកាលទៅគូទាយទាយថាអូអក្រក់ចេះអក្រក់ចុះអានោះគឺចាំនៅក្នុងគូក្បាលហ្នឹងខ្ញុំគិតថាភាពផ្ទាល់ខ្លួនកាលនោះនៅរៀងក្មេងដែរគាត់ហ្នឹងយកទូរស័ព្ទទៅទាយមិនបានហៅគាត់ឲ្យទាយអីទេគាត់ថាលេខព្រះអង្គមិនសូវល្អទេលេខចេះចេះយើងវាដូចចិត្តហ្នឹងវាងាយរងគ្រោះនឹងពាក្យសម្ដីរបស់អ្នកដទៃហ្នឹងដល់ពេលយើងពាក្យសម្ដីរបស់គេហ្នឹងវាប៉ះពាល់សតិអារម្មណ៍យើងយូរអញ្ចឹងបានថ្មថាល្អអក្រក់វានៅលើចិត្តយើងកុំឲ្យផ្ញើល្អអក្រក់ហ្នឹងនៅលើមាត់គេតែផ្ញើលើមាត់គេតើគេថាអីតិចប៉ះយើងចាំបានយូរបណ្ដោយមិនងាយ delete ចេញពីខួរក្បាលទេអញ្ចឹងយើងព្យាយាមមានស្មារតីចំណាំមើលចិត្តរបស់យើងហ្នឹងបើឧទាហរណ៍ថាវាភ័យព្រួយបារម្ភរឿងទៅមុខទៀតអាហ្នឹងវាធម្មជាតិចិត្តហ្នឹងវាអញ្ចឹងវាចេះតែទាញឲ្យយើងអូតិចចេះទៅតិចចុះទៅយកអភ័យហ្នឹងទៅសំយូរយូរទៅវាកើតទៅជារោគភ័យនៅក្នុងចិត្តហ្នឹងក្នុងក្បួនពេទ្យហ្នឹងក៏មានដែរទៅក្រៅហ្នឹងគិតឡើងវល់ឲ្យមិនអូតិចដើរទៅដួលតិចតិចចពុបជើងទៅអូតិចទៅគ្រោះថ្នាក់ចរាចរណ៍ទៅអូវាវល់នៅហ្នឹងវាអត់បានធ្វើអីបានតែវល់នៅហ្នឹងអូថ្ងៃស្អែកតិចចេះទៅតិចចុះទៅណាមុននៃនឹងសំពីសំពងស្ពាយមិនដឹងស្អីខ្លះទៅអូវាអូដូចទៅវាដេកព្រួយរឿងដែរមិនតាន់មកហ្នឹងហ្មងហើយអាហ្នឹងវាមិនមែនភ្លាមភ្លាមវាទៅអញ្ចឹងឯងវាសំអាការភ័យព្រួយហ្នឹងនិយាយអញ្ចឹងមិនមែនអាន័យថាមិនឲ្យយើង
គិតពីអនាគតទៅយើងនៅតែគិតហ្នឹងប៉ុន្តែអើយទម្លាប់ប្រាប់ចិត្តខ្លួនឯងវិញតើតើចាំថ្ងៃស្អែកជួបរឿងអីដោះស្រាយរឿងហ្នឹងតើបើជួបរឿងល្អអើបនយើងបើជួបរឿងមិនល្អអាហ្នឹងយើងធ្វើម៉េចអាណាទៅដឹងមុនទៅរឿងអីនឹងកើតឡើងទៅយើងដឹងមិនបានអញ្ចឹងចាំថ្ងៃស្អែកចាំជួបហើយជួបឲ្យដោះទៅបើមិនអញ្ចឹងទៅយើងដេកកើតទុកជាមុនណាយើងកើតទុកឲ្យហើយចំពោះរឿងដែលមិនទាន់មកដល់ជួនកាលអារឿងហ្នឹងមិនទាំងមកប៉ុន្តែចិត្តហ្នឹងវាទម្លាប់បង្កើតធ្វើឲ្យយើងកើតទុកមុនអញ្ចឹងបងអាហ្នឹងវាមិនងាយយកឈ្នះវាបានភ្លាមទេវាទាល់តែឧស្សាហ៍មានស្មារតីទៅកាលណាវាទាញឲ្យយើងភ័យតែចាំស្អែកចាំជួបវាដោះស្រាយវាចាប់ប្រាំគិតជិះអូតាឥឡូវតាផាំងធ្វើអីយើងប្រុងប្រៀបហើយថ្ងៃហ្នឹងផាំងឲ្យអស់ពីលទ្ធភាពបើស្អែកណាទៅខាត់បានរឿងវាត្រូវវាកើតវាមិនដឹងធ្វើម៉េចបើយើងនៅតែប្រឹងប្រែងធៀមអញ្ចឹងមែនអើយមិនទៅអញខ្វល់ហ្នឹងមែនអញ្ចឹងណាអានឹងស្មារតីនឹងវាជួយទប់ស្មារតីនឹងវាជួយទប់កុំឲ្យយើងចេះតែរត់ទៅរស់នៅក្នុងអនាគតនឹងពេកហើយបញ្ញានឹងមកជួយដំអាក្បាលភ័យនឹងតែដំណើរជីវិតនឹងវាមានឡើងចុះអញ្ចឹងហ្នឹងតាចាំជួបស្អែកដោះស្រាយរឿងនោះថ្ងៃនឹងដេកសិនយប់នឹងដេកស្រួលសិនងើបតែជួបទៀតងើបឡើងមើលរស់អូសប្បាយចិត្តអញរស់បានមួយថ្ងៃទៀតតែប្រឹងដោះស្រាយសាងល្អធ្វើបុណ្យធ្វើទានគោរពម៉ែគោរពឪជួយអ្នកនេះអ្នកនោះធ្វើការងារអស់ពីចិត្តពីថ្លើមជីវិតនឹងវាអញ្ចឹងវាមានអាទុកផ្លូវកាយនោះមកបាក់ធំមកអាទុកផ្លូវចិត្តនេះវាច្រើនណាស់នោះអានោះឲ្យមិនដឹងទៅរកគ្រូព្រះអង្គណាជួយយើងបានទេអើវាមានអាខ្មោចនាំឲ្យយើងស្ដាយរឿងដែលហួសមកហើយវាចេះតែបន្ទោសខ្លួនឯងមិនគួរសម្រេចចិត្តសឹងសោះមិនគួរនិយាយចឹងសោះមិនគួរទប់ចិត្តមិនបានសោះអីចឹងទៅប៉ុន្តែវារឿងនោះវាហួសទៅហើយស្ដីបន្ទោសមកពីវានោះមកពីអ្នកនេះមកពីអ្នកនោះអាហ្នឹងវាវល់ហើយតែប៉ុណ្ណឹងរឿងហឺរឿងហួសទៅហើយប៉ុន្តែយើងចិត្តស្ពាយមកហើយយើងស្ពាយមកយូរពីវាសំពីងសំពងមែនបានន័យថាអាអញខ្វល់រឿងអតីតទេមែនទេគ្រាន់តែឲ្យយើងយកវាជាមេរៀនប៉ុន្តែកុំយកខ្លួនឯងទៅដាក់គុកដាក់ច្រវាក់នៅក្នុងអតីតកាលហ្នឹងតែដេកនៅនឹងយើងទៅមុខមិនឆ្ងាយយើងស្ដីបន្ទោសយើងដាក់បន្ទុកលើគេលើឯងលើអ្នកនេះអ្នកនោះចឹងអើវាខាតទៅហើយអើវាបងទៅហើយអើវាទៅវាចឹងទៅហើយយើងក៏មិនមែនចង់អញ្ចឹងដែរប៉ុន្តែវាធ្វើម៉េចបើវាទៅអញ្ចឹងហើយអឺខុសហើយសុំទោសទៅបើថាវាខាតបងហើយអឺធ្វើម៉េចចេះទទួលទៅប្រាំងសាជាថ្មីទៅអារឿងហ្នឹងវាអញ្ចឹងទៅហើយដោះស្រាយគ្នាទៅអាហ្នឹងមកដូចថាកាត់វាតែយើងឧស្សាហ៍ប្រមូលវាមក
ទុក្ខហ្នឹងវាមានកតុយវាចេះតែកើតតគ្នាមកហើយយើងចេះតែយកកតុយបង្កើតទុក្ខមកទៀតណាហ្នឹងយើងទុក្ខច្រើនហើយហើយចេះតែទៅអូញោខ្ញុំទុក្ខណាខ្ញុំទុក្ខណាវាវិចិត្ររបស់យើងវាមិនដាច់វាមិនស្រឡះវាមិនលុះហើយអ្នកខ្លះទៅដូចថាច្បុកច្បល់មិនព្រមថាកាត់ចិត្តស្អីមួយណាឲ្យដាច់ផឹងថាត្រូវធ្វើស្អីឯងធ្វើនេះតិចនោះតិចអូចាប់អានេះចាប់អានោះអូយកអានេះយកអានោះហើយតេនតាមនឹងទៅផ្លូវណាហើយអានឹងគ្រោះថ្នាក់ណានៅក្នុងធម៌លោកហៅថាវិជិកឆាណាអភិបសង្ស័យមិនព្រមច្បាស់លាស់ណាមួយវានៅក្នុងធម៌ជ្រៅទៀតវិជិកឆានិយាយពីរឿងមិនច្បាស់លាស់រឿងបុណ្យរឿងបាបអញ្ចឹងប៉ុន្តែក្នុងន័យសាមញ្ញមួយគឺថាសម្រាប់ចិត្តនឹងមិនព្រមឲ្យដាច់ផឹងតែយកមួយណាទេអ្នកខ្លះទៅយកអានេះឬក៏យកអានេះឬអានោះទេតៃវិលវល់នៅហ្នឹងតែមិនព្រមសម្រាប់ចិត្តឲ្យច្បាស់ទេអាហ្នឹងក៏នាំឲ្យមានវិបត្តិដែរអង់គ្លេសហៅ doubtful ហ្នឹងវាញ៉ែញ៉ៃហ្មងមនុស្សហ្នឹងយូរយូរទៅចិត្តហ្នឹងទន់ណាស់ទៅស្ដាប់អ្នកនេះអ៊ូយកតាមអ្នកនេះទៅស្ដាប់អ្នកនោះអ៊ូយកតាមអ្នកនោះមួយថ្ងៃហ្នឹងដោះស្រាយអឺសម្រាប់ចិត្តហ្នឹង4 10ដងវល់នៅហ្នឹងអាហ្នឹងគ្រោះថ្នាក់ណាស់គ្រោះថ្នាក់ណាស់តើទម្លាប់ថាអឺសួរយោបល់គេ1 2 3ដាក់ជំរឹះហ្នឹងនៅលើតុកមក1 2 3ឥឡូវអស់ហើយសួរយោបល់គេអស់ហើយឥឡូវរើសហើយរើសហាមដោខ្ញុំរើសយកអានេះខ្ញុំគិតច្បាស់ហើយអាហ្នឹងជំរឹះហ្នឹងល្អជាងគេខ្ញុំរើសយកអាហ្នឹងហើយទោះជាមានរឿងអីកើតឡើងចាំដើរដល់ផ្លូវតលចាំគិតទៀតហើយបើថាវាមិនល្អទេកុំបន្ទោសខ្លួនឯងកុំបន្ទោសអ្នកនេះកុំបន្ទោសអ្នកនោះអឺអញរើសអាហ្នឹងអញគិតអស់ពីចិត្តហើយធ្វើម៉េចអញកាលនោះថាអាហ្នឹងវាល្អជាងគេបើវាមិនល្អអឺអញ្ចឹងតាមដំណើរហ្នឹងឯងប្រាប់ខ្លួនឯងអញ្ចឹងហើយតលតរឿងរឿងម៉ាត់រឿងលុះបន្តិចបើមិនអញ្ចឹងឯងយើងមានបញ្ហាផ្លូវចិត្តខ្លួនយើងហើយអ្នកដតីជុំវិញហ្នឹងគេមិនទុកចិត្តយើងទៀតយើងវាអន្តេនតាយញាយញាយច្រើនអាហ្នឹងមកចំណុចតើក្នុងបញ្ហាហើយមកចំណុចទៀតឧទាហរណ៍ថារឿងអឺស្អីស្អីគឺថាចង់ឲ្យបានដូចយើងគិតហ្មងគឺថាអញនិយាយអញ្ចឹងគឺត្រូវតែគេធ្វើតាមអញការងារហ្នឹងគឺត្រូវតែដូចអញថាអញ្ចឹងហើយដល់ពេលវាមិនបានវាកើតទុកអឺនិយាយអញ្ចឹងមិនមែនថាអាណាធ្វើអីធ្វើតែអញខ្វល់ទេយកតែរួចខ្លួនមែនទេប៉ុន្តែយើងប្រាប់ឧទាហរណ៍បើយើងផែនការអាជីវកម្មវិញគេធ្វើផែនការគោវាមិនអាចថាផែនការដាក់ទៅឲ្យវាបាន 100% ដែរវាបាន 70-80% ហ្នឹងគេយកឲ្យតាម business plan គេណាផែនការជីវិតគីកម្មយ៉ាងណាក្នុងជីវិតហ្នឹងអញ្ចឹងអ្វីដែលយើងប្រាថ្នាពងចង់បានហ្នឹងវាមិនអាចថា perfect 100% ថានឹងបានដូចយើងចង់ធៀមប្រាប់ខ្លួនឲ្យហើយអញ្ចឹងបើមិនអញ្ចឹងទេ
មនុស្សនឹងកើតទុកងាត់អាត្មាធ្លាប់ជួបជាក់ស្ដែងអ្នកដែលថាគិតថាអញដាក់ហើយគឺតែត្រូវតែបានដូចអញកូនត្រូវតែធ្វើដូចអញកូនក្រុមបង្គាត់អ្នកធ្វើការបុគ្គលិកត្រូវតែបានដូចអញថាវាញីញោវាកើតទុកវាបានដូចយើងចង់អានឹងដូចទីយើងយើងចង់ឲ្យស្មៅច្រាញ់ហ្មងឲ្យមនុស្សក្នុងពិភពលោកនេះគឺថាកពស់1ម៉ែត្រ70ស្មៅឆាញ់ហ្មងវាមិនអាចទៅរួចទេវាមានលឹះលួសវាមានសខ្មៅអញ្ចឹងអាហ្នឹងការពងប្រាថ្នាក្នុងជីវិតហ្នឹងវាមិនមែនចេះតែបានទេបើចេះតែបានហ្នឹងគ្មានធរខន្តីអីទេអញ្ចឹងវាតលបរៀនប្រាប់ថាកុំឲ្យគិតថាស្អីស្អីហ្នឹងត្រូវតែបានដូចអញចង់ទាំងអស់ណាអាហ្នឹងក៏មានបញ្ហាមួយទៀតដូចតែយើងគិតថាចង់បានអីភ្លាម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 ចង់ដូចថាវាតន់ចិត្តណាហើយដល់វាមិនតន់នោះវាមួម៉ៅឬថាស្ទះឡានអញ្ចឹងយើងព្រោះអូស្ទះឡានហើយយើងទៅមួម៉ៅល្មិចបើវាស្ទះហើយអញ្ចឹងអាហ្នឹងអឺអញ្ចឹងណាទៅតាមដំណើរធ្វើម៉េចបើយើងមួម៉ៅលាឡានវានៅតែស្ទះដែរបើកធោះស្ដាប់ទៅមើលព័ត៌មានមើលអីចឹងទៅវិញទៅដូរទៅវិញទៅហើយចំណុចទាំងអស់ហ្នឹងដែលវាធ្វើឲ្យចិត្តយើងវាច្រឡោតអឺវាតោះឡើយរៀនដុសខាត់ចឹងវាមានស្មារតីមួយដឹងថាក្នុងចិត្តរបស់យើងហ្នឹងវាមានក្រមបពពួកខូចខូចដែលធ្វើឲ្យចិត្តយើងហ្នឹងមានវិបត្តិឧទាហរណ៍ថាតូចចិត្តក្រមហ្នឹងក្រមខូចខੰងគុំចណែនឈ្នាននេះអួតក្អេងក្អាងមានតែអញភ័យព្រួយអានឹងសិតចំណាំមុខវាអានឹងសិតទៅក្រមខូចខូចដែលវាមកធ្វើឲ្យយើងនឹងពិបាកកុំយកអាកំហឹងកុំយកអាភ័យអាព្រួយអាអីនឹងធ្វើជាដូចថាគ្នាយើងអានឹងកុំប៉ុន្តែក៏ឲ្យមូម៉ៅជាមួយវាដែរធម្មជាតិនៃចិត្តហ្នឹងវាអញ្ចឹងវាអូវាមានពេលខ្លះទៅខੰងអឺអូខੰងបាត់យើងមកអូយអញខੰងម៉ែអានឹងអានោះវាតឹងវិញអានឹងអាខੰងហ្នឹងវាបានបងប្អូនចដូនមួយវាឧទោថាគិតច្រើនលវើលវាយទៅអើយអាដេកមិនលក់ហើយអាមួម៉ៅជាមួយដេកមិនលក់ទៀតអានឹងវាបានកម្លាំងវាបានបងប្អូនចដូនមួយវាអាដេកមិនលក់នោះវាមឿងមួយអាមួម៉ៅជាមួយអាដេកមិនលក់នោះថែមយើងរត់តែដេកមលក់ទៀតអើវើវាច្រើនគិតច្រើនវល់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 អាមិនចង់គិតក៏គិតដែរអញ្ចឹងអូគិតអូចិត្តអញទៅហើយទៅដល់ណាហើយអើវាទៅដល់ណាមើអើទាញវាមកវិញមកគិតរឿងផឹងផែងគិតរឿងតស៊ូផឹកគិតរឿងអំពើល្អគិតរឿងការសំចិត្តត្រជាក់ចិត្តល្អនេះវិញសំអារឿងនឹងវិញមើល
្ចឹងអាហ្នឹងយើងផ្ដល់ឱកាសឲ្យដល់កុសលហ្នឹងវាបានចូលមកក្នុងចិត្តរបស់យើងខ្លះអញ្ចឹងយើងបានធូរស្បើយបើយើងបដោយឲ្យអកុសលហ្នឹងនៅក្នុងចិត្តរបស់យើងច្រើនអាហ្នឹងយើងគ្រោះថ្នាក់ឯក្នុងជីវិតរបស់យើងហ្នឹងมันបានសក់ទេខ្ញុំគាត់គិតថាម្នាក់ម្នាក់មានបញ្ហារឿងផ្សេងគ្នារឿងប្តីប្រពន្ធបែកបាក់រឿងក្បត់ចិត្តរឿងកូនខូចរឿងស្អីថ្ងៃខ្ញុំគណនាថាភាពឃើញច្រើនណាស់ហើយឲ្យទៅដោះស្រាយរឿងញាតញោមគ្រប់គ្នាដោះมันអាចទៅរួចអាត្មាក៏មានបញ្ហាខ្លួនឯងដែរអញ្ចឹងឬថាយើងយកធម៌ខ្លឹមសារហ្នឹងយកទៅពិចារណាវិញថាមានបញ្ញាមួយឃើញដំណើរជីវិតនឹងវាឡើងវាចុះវាជួបវាព្រាត់វាមានមនុស្សល្អវាមានមនុស្សមិនល្អវាមានរឿងត្រូវចិត្តវាមានរឿងមិនត្រូវចិត្តហើយយើងគិតថាផ្លូវណាល្អសម្រាប់យើងចម្រើនគុណធម៌សេចក្តីល្អភាពត្រជាក់ត្រជុំក្នុងផ្លូវចិត្តយើងសម្រេចចិត្តតាមនឹងទៅកុំឲ្យយកភាពមួម៉ៅក្តៅក្រហាយកំហឹងនឹងមកក្នុងការសម្រេចចិត្តហើយអានឹងយកទៅមានសតិបញ្ញាស្មារតីថាអូមនុស្សនឹងវាអញ្ចឹងវាមានមនុស្សយល់គំនិតនឹងកែបានអញ្ចឹងទៅមនុស្សឆាវឆាវមនុស្សមិនស្ដាប់ហេតុផលអញ្ចឹងអូគិតទៅមនុស្សវាមានអញ្ចឹងណោះយើងអាណិតមនុស្សដែលនិយាយស្ដាប់គ្នាម្បានវាទៅជាអាណិតទៅវិញវាលែងទៅជាមានគំនុបគំនុំក្នុងចិត្តទេបើណាយើងមានបញ្ញាស្មារតីមួយអាណិតគ្នាថាអូមនុស្សល្ងងអញ្ចឹងណោះមិនចេះស្ដាប់គេសោះអញ្ចឹងណោះអាណិតថាវាមិនដឹងថាទៅជួយធ្វើម៉េចយើងអត់មានលទ្ធភាពជួយអញ្ចឹងវាទៅជាអញ្ចឹងទៅវិញអញ្ចឹងវាមានអាយើងលះកាត់អាការប្រកាន់ហួងហែងខ្លាំងហ្នឹងស្អីត្រូវតែបានដូចអញចង់ហ្នឹងអាហ្នឹងហើយស្អីហ្នឹងគឺថាត្រូវនៅក្នុងការគ្រប់គ្រងរបស់អញស្អីទាំងអស់ហ្នឹងកូនមិនឲ្យស្លាប់ទេម៉ែស្អីចឹងអាហ្នឹងយើងទៅខាត់មិនបានរឿងសង្ខារហ្នឹងតើរៀនជីវិតរបស់យើងហ្នឹងមិនទៀងតែយើងរស់ផងហើយដល់ចឹងយើងរៀនប្រាប់អូសង្ខារហ្នឹងវាចឹងវាប្រែប្រួលចឹងណោះយំសោកបោកខ្លួនអោបមិនក៏វានៅតែប្រែចឹងដែរប្រាប់ខ្លួនឯងហើយកាត់បន្ថយអាការគំនុំគុំគួនខឹងក្រោតនឹងហើយភាពវើរវាយភ័យព្រួយពេកហ្នឹងມັນដឹងវាអូភ័យមកទៀតហ៎អូវើរវាយមកទៀតហ៎អើតាមិនអីទេចាំមើលចាំជួបរឿងហ្នឹងចាំដោះស្រាយប៉ុន្តែផឹងតាំងថ្ងៃហ្នឹងផឹងឲ្យអស់ពីលទ្ធភាពហ៎ហើយមានបញ្ញាស្មារតីមានសិលសមាធិបញ្ញាអូឃើញការពិតនៃជីវិតនោះវាមានទុកអញ្ចឹងវាមានសរសើរមានទន្ទាវាមានចំណេញវាមានខាតវាមានសុខវាមានទុកវាមាន
គេធ្វើត្រូវចិត្តវាមានគេធ្វើមិនត្រូវចិត្តចឹងអាហ្នឹងធម្មតាចឹងអាហ្នឹងយើងកាត់បន្ថយសេចក្តីទុកវាមិនអាចលះដូចព្រះអរិយៈព្រះសម្មាសម្ពុទ្ធដែលលោកអស់អាគេលះហ្នឹងទៅលោកលែងកើតទុកយើងតលព្យាយាមបន្តិចតិចចឹងមិនទាន់បានអស់សេចក្តីទុកឥឡូវក៏ជាឧបនិស្ស័យបានសក់បន្តិចតិចម្ដងចឹងទៅដែរកណាអរគុណអញគុំលៀននឹងចរានពូលៀបានមកឃើញចង់ស្រឡាញ់ស្មូតមួយណែមិនមិនដាក់ស្មូតមួយណែយេមើលនៃចាអើយរូបកាយយ៉ាងនេះអើสังขารตั้งตายมันเตียงตัดเนยต่างกันล้างหายวิจัดรัลรูปมนุษย์สัตว์เนยสังดอยกนี้กันพรำตกเอ้ยผมเสียบ้านสกสับเวลีกาจังជាទំមដាកំរនោណែកិច្ចវែងបានអនត្តារូបនិញក្មៀនមុំមួនណាអើយព្រោះមិនមែនខ្លួនមិនមែនប្រាណណា
ក្មេងបាំងសងអើយស្កើខត់មិនណេបានកើតក្តៅពុំខានណេRukai
បីកំណាត់ដែលប្រត់ប្រាំងបាត់នៃចាស្នេហាសង្ខាសពសัตว์តែងសូនសងអើយសូនរូឈ្មោះយោសង្កដាសូនដូនសូនចៅផែពងសាសូនដូនសូនតែហើយអត់មានសល់សូនទាំងម៉ែឪប្តីប្រពន្ធណែសូនទាំងត្រាប់ធនធ្លាប់ថ្កាងថ្កល់លើយរលីជាដីទឹកយល់សពសัตว์សាកលេហើយក្នុងត្រៃភពបាដឹងថារូបនិងមិនទៀងពិតណែយយគួរតារិងកិតរកាសានកសលអយរលេថ្ងៃជាផល
ឲ្យបានសុចចរិត